ឱព្រះវរបិតានៃទូលបង្គំអើយសូមជួយទូលបង្គំនាំមុខកូនៗរបស់ទូលបង្គំឲ្យដើរតាមផ្លូវរបស់ទ្រង់ជារៀងរាល់ថ្ងៃសូមបង្រៀនទូលបង្គំឲ្យដឹកនាំពួកគេដោយគំរូក្នុងការអធិដ្ឋានជំនឿភាពស្មោះត្រង់និងសេចក្តីសប្បុរសផងសូមពង្រឹងសមត្ថភាពទូលបង្គំដើម្បីបកស្រាយព្រះបន្ទូលរបស់ទ្រង់តាមរបៀបដែលពួកគេអាចយល់បានសូមការពារពួកគេពីការរំខានសេចក្តីបង្រៀនខុសឆ្គងនិងឥទ្ធិពលអវិជ្ជមាននានាសូមដាស់តឿនពួកគេឲ្យមានភាពចង់ដឹងស្រឡាញ់ការសិក្សានិងគោរពចំពោះអ្វីៗដែលទ្រង់បានបង្កើតសូមឲ្យក្រុមគ្រួសាររបស់ទូលបង្គំថ្វាយបង្គំសិក្សាព្រះគម្ពីរនិងអធិដ្ឋានជាមួយគ្នាដោយជាប់លាប់សូមបង្រៀនទូលបង្គំឲ្យមានសេចក្តីអត់ធ្មត់និងសុភាពរាបសារក្នុងការដែលកែតម្រូវនិងណែនាំពួកគេសូមដឹកនាំមិត្តភាពជីវិតសិក្សានិងសកម្មភាពរបស់ពួកគេស្របតាមព្រះប្រាជ្ញាញាណរបស់ទ្រង់សូមពង្រឹងចំណងគ្រួសាររបស់យើងតាមរយៈជំនឿរួមគ្នានេះសូមឲ្យកូនៗរបស់ទូលបង្គំបានលូតលាស់ក្នុងចំណេះដឹងការស្ដាប់បង្គាប់និងសេចក្តីស្រឡាញ់ចំពោះទ្រង់សូមបំផុសគំនិតពួកគេឲ្យឆ្លុះបញ្ចាំងពីពន្លឺនិងសេចក្តីពិតរបស់ទ្រង់ទៅដល់អ្នកដទៃអាមែន។